មានអាហារក្នុងក្រងដើម្បីជួយសម្រួលដល់ក្មេងៗដែលគាត់បានសិក្សានៅសាលារៀនការហួរពេញម៉ោង接下来我现在在给大家介绍一下我们的法国学校的教师，每年都有从的20多个优秀中国老师到法国学校，还有通过培训考核的优秀本地老师。បន្តមកទៀតខ្ញុំសូមធ្វើការណែនាំគ្រូបង្រៀននៅសាលារៀនការហួរជារៀងរាល់ឆ្នាំមានគ្រូបង្រៀនឆ្នើមជាង20នាក់ដែលបានបញ្ចូលពីប្រទេសចិនមកកាន់សាលារៀនការហួរនិងមានគ្រូជាជនជាតិខ្មែរដែលពួកគាត់បានឆ្លងកាត់ការបណ្ដុះបណ្ដាលបានយ៉ាងល្អ我们幼儿班的基础课程有华文和数学、简文，还有特色课程音乐、手工、绘画、书画、体育，让孩子们身心得到全面方面的发展。ចំពោះវគ្គសិក្សាផ្នែកដទៃមានបង្រៀនជាភាសាចិនគណិតវិទ្យានិងភាសាខ្មែរហើយក៏មានវគ្គពិសេសដូចជាតន្ត្រីគំនូរការធ្វើដោយដៃនិងកីឡាជាដើមដើម្បីអភិវឌ្ឍស្មារតីរបស់កុមារ刚好学校的学生毕业之后，条件符合的可以开始去中国留学，继续读大学，不继续辅导，进入社会可以在公司企业的工作，就业的范围可能会非常广泛，有很好的发展和前途。ក្រោយបញ្ចប់ការសិក្សានៅសាលារៀនការ